តាំងពីទម្ងន់មក5ខែជាងហើយប្តីអត់ដែលប៉ះសោះខ្ញុំនេះសឹងដាច់ខ្យល់ហើយនេះមាត់នេះមិនមិនប្រើប្រាប់ប្តីទៅថាបងអូនចង់ចាអូនត្រូវការកុំធ្វើដូចពិបាកនិយាយគ្នាមួយស្វាមីពេកមើលយើងនិយាយប្រាប់គាត់ពេលខ្លះគាត់អត់ត្រង់ញៀនទេប្តីខ្លះគាត់គិតថាប្រពន្ធទម្ងន់អឺគាត់ហ៊ានប៉ះពាល់ទេខ្លាចប៉ះពាល់កូនឬក៏ខ្លាចប្រពន្ធប៉ប៉ាអីចឹងទៅអ្នកខ្លះសុកចិត្តទៅសម្រេចខ្លួនឯងអីក៏មានដែរតែបើប្រុសខូចតែម្ដងចាទៅរកសេវាកម្មខាងក្រៅកុំមកបងអូនអរគ្នាមនុស្សស្រីទម្ងន់ក៏អាចនៅជាមួយស្វាមីបានធម្មតាបើសុខភាពគាត់គឺធម្មតាអត់មានហានិភ័យអត់មានការគំរាមអីទេសំខាន់ពេលដែលបងស្រីគាត់ទៅពិនិត្យផ្ទៃពោះយើងអាចសួរបញ្ជាក់ពេទ្យបន្ថែមបានថាយើងអាចនៅជាមួយគ្នាបានអត់ចាហើយវាពិតជាមានអត្ថប្រយោជន៍ពិតប្រាកដមែននៅពេលដែលយើងនៅជាមួយស្វាមីចានៅជាមួយគ្នាម្លងពេលទម្ងន់ហ្នឹងគឺជួយបានច្រើនជួយកាត់បន្ថយការឈឺចាប់ចង្កេះអីចឹងណាចុករយអីហ្នឹងហើយក៏ជួយឲ្យស្ត្រីគាត់គេងលក់បានស្រួលដែរអារម្មណ៍ល្អកាត់បន្ថយបញ្ហា stress ហើយមួយទៀតក៏ជួយឲ្យសម្រាលបុត្របានស្រួលដែរ។